ជំរាបសួរបងប្អូនទាំងអស់គ្នាដែលបានកំពុងមើលឡាយខ្ញុំហ្នឹងហើយខ្ញុំក៏មកចង់និយាយកប្លែងផងចង់សួរសុខទុក្ខបងប្អូនផងហើយថាតើសុខទុក្ខយ៉ាងណាហើយយើងនៅជិតមកខែជាងទៀតទេយើងដាច់ឆ្នាំ2024ហើយហើយលើថានៅមួយខែទៀតខ្លះជាអ្នកមានហើយហើយបងប្អូនគិតមិនដែរបងខ្ញុំខំសំលុយឯងឥឡូវហូបទៅថ្ងៃងៀតឯនេះគេលោបានសល់លុយខ្លះជាអ្នកមានគេតែនិយាយលេងសើចអីបងប្អូនយើងនៅខែ10នេះជាបុណ្យគេហៅថាបុណ្យសិទ្ធិមនុស្សទៀតឯណាហើយបងប្អូនខ្មែរយើងនៅក្នុងស្រុកខ្មែរមានសិទ្ធិមានអីនៅដូចខ្ញុំនៅនេះមានសិទ្ធិដើរហើរមានសិទ្ធិរស់រានមានជីវិតមានសិទ្ធិតវ៉ាមានសិទ្ធិជជែកអីពេញលេងឯងអ្នកបងប្អូននៅខ្មែរមានអត់គុំថាឡើយខ្លួនឯងខ្លាចតែជាអ្នកមានសុំតែធំតែមួយសិទ្ធដែលរស់រៀនមានជីវិតកុំអើគេបំពេញហ្នឹងក៏វាពិបាកណាស់ទៅហើយមិនអញ្ចឹងហើយបើសិនជាខ្ញុំបើសិនជាខ្ញុំហូរនៅដីកូរ៉េនេះបើខោទៀតក៏អស់ចាដែររอមជូរនេះ3ថ្ងៃហើយបងប្អូនហូបណា3ថ្ងៃហើយក្តៅហូបតើអស់ជាពិសេសមជូរអនុងនឹងតែមកសិទ្ធស្រុកខ្មែរត្រកូលហ៊ុនប្លន់អស់ហើយពីណាគេចេះចិញ្ចឹមអូចិញ្ចឹមស្អាតដល់ហើយចាអរគុណបងថ្ងៃមុនបានបងស្រីប្រពន្ធបងយ៉ានគាត់យកទៅកោនចាំឲ្យហ្នឹងហើយបងប្អូនហើយខ្ញុំគិតថាយើងបានរឿងជោគជ័យមួយដ៏ល្អសម្រាប់បងប្អូនយុវជនឬក៏ប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសហ្នឹងណាដែលគាត់បានតស៊ូមតិរហូតទៅដល់ទទួលបានជោគជ័យទីមួយហ៊ុនសែនដកមកឃ្លាប្រកាសថាដកប៉ុន្តែកាលពីថ្ងៃទី8នេះគឺត្រូវបានប្រសិទ្ធិគេទទួលសម្រាប់ហើយប៉ុន្តែនៅមួយទៀតបងប្អូនអត់ទាន់ឈប់ធំនឹងទេគឺនៅមានបងប្អូនអ្នកតូមិនគ្រប់គ្រង CLV ហើយក៏នៅមានយួនដែលហួសនៅទឹកដី4ខេត្តដែលគេអភិវឌ្ឍ25ឆ្នាំកន្លងមកនឹងហើយនឹងមានតបយួនដែលហួសនៅលើទឹកដី4ខេត្តដែលកំពុងតែដែលបានអភិវឌ្ឍនឹងអញ្ចឹងស្ដេចត្រូវការឡាយពហុលេខាពីស្ដេចមួយទៀតហើយនឹងត្រូវការឲ្យរដ្ឋាភិបាលខ្មែរយើងដោះស្រាយអំពីបញ្ហាប្រជាជនយួនដែលហួសនៅទឹកដី4ខេត្តហើយនឹងអ្វីដែលបានអភិវឌ្ឍរួមគ្នានឹងហើយក៏ត្រូវតែបង្ហាញបច្ចៈអីមួយប្រាប់ថានៅពេលដែលដកចេញនឹងมันមានអ្វីខាតបង់ដល់ប្រទេសខ្មែរมันមានអ្វីខាតបង់ដល់ប្រទេសខ្មែរអញ្ចឹងនៅអ្វីដែលរដ្ឋាភិបាលនៅអ្វីដែលប្រទេសខ្មែរយើងគាត់ប្រកាសគឺយើងបានជឿជាក់ខ្លះក៏ពិតមែនប៉ុន្តែយើងត្រូវការភាពច្បាស់លាស់ជាងនឹងគឺលិខិតបញ្ជាក់ណាមួយឬក៏រឿងច្បាប់អន្តរប្រវេសន៍យកមកអនុវត្តនៅលើ4ខេត្តនឹងឲ្យច្បាស់គុំថាឡើយ4ខេត្តនឹងទូទាំងប្រទេសខ្មែរសូមឲ្យមានការអនុវត្តឡើងវិញណាហើយនៅក្នុងនឹងផងដែរក៏មានពាក់ព័ន្ធជាមួយនឹងសិទ្ធិមនុស្សគេហៅថា10ធ្នូណាខែថ្ងៃទី10ខែធ្នូណាសង្ឃឹមថានៅប្រទេសខ្មែរយើងនឹងមានច្បាប់សម្រាប់សិទ្ធិប្រជាពលរដ្ឋខ្មែរហើយក៏សង្ឃឹមថាកូនខ្មែរនៅក្រៅប្រទេសមិនបានផ្អាកជាមួយនឹងការតវ៉ាមួយនឹងព្រោះនៅក្នុងតំបន់ CLV ហ្នឹងគឺយើងមិនទាន់បានរួចផុតពីរបបមួយហ្នឹងមិនទាន់រួចផុតពីការហានិភ័យនៅឡើយណាបងប្អូនយើងត្រូវច្បាស់ខ្លួនឯងថាអ្វីដែលពួកយើងធ្វើគឺត្រឹមត្រូវហើយអ្វីដែលពួកយើងធ្វើនេះគឺដើម្បីប្រទេសជាតិរបស់យើងបងសូមចូលរួមអបអរសាទរផងព្រោះអូអ៊ីនធឺណិតខ្ញុំដើរខ្សោយផងព្រោះជិតខ្លាចអូយហើយបើថ្ងៃនេះវិញប្រហែលជាកន្លះឆ្នាំហើយបងប្អូនចូលមកដល់យកពីស្រុកខ្មែរមកហើយខ្ចប់ទុកទៀតហើយក៏សូមផ្ដាំផ្ញើទៅបងប្អូនខ្មែរឬក៏អ៊ំពូមីងខ្មែរដែលគាត់មិនហ៊ានដើរសង្គមណាគាត់ខ្លាចថាគាត់មិនបានទៅហូបប្រអកប្រហុកនៅស្រុកខ្មែរយើងនៅក្រៅប្រទេសក៏យើងអាចហូបបានដែរអញ្ចឹងយើងបន្តដើម្បីសង្គមជាតិយើងមួយនឹងហើយយើងធ្វើវាឲ្យបានសម្រេចគុំធ្វើផ្អើលមួយឆាវមួយឆាវហើយមុនពីយប់មិញនេះខ្ញុំបានផុសពាក្យមកឃ្លាថាហត់ហើយខ្ញុំឃើញបងប្អូនអ៊ំពូមីងខ្លះក៏ព្រួយបារម្ភណាឃើញអ្នកខ្លះទៅចូលទៅមើលខមមិនបន្តិចដែរថាអ្នកខ្លះក៏ថាអឺស្ងាត់ស្ងាត់តិចទៅអីអស់គុណសន្តិភាពដែរទៅ
มันอาจิบุธาขยมโจตอคุณสันติเพียบบอบโอนอาจมานวงเคลียมากัดกอขยมเจ้าบานนะจิตคลายชีเนี่ยเมียนเฮจมเรียบสู้บองใส่จ้าบอกสลายจมเรียบสู้ยังจิตคลายชีเนี่ยเมียนเฮบอบโอนขยมเมียนยูเฮบองขยมเมียนยูเฮคือขยมเมียนแบกโดมุ้ยสายหาจีดเมียนแบกโดมุ้ยต่อสู้ดำไปสังคมจีดมุ้ยนั่งปันได้บุธาเมียนพนัยตรอสัมบัติโอนอเมียนแมนปันได้เบอร์สันจิตจัดแบบអ្នកស្នេហាជាតិហើយអ្នកតស៊ូបងមានហើយកុំយកអ្នកដតីមកភាពបដូចនឹងខ្ញុំផ្ញើទៅដល់បងប្អូនមួយចំនួនណាដែលគាត់ព្រួយបារម្ភហើយមួយទៀតខ្ញុំក៏មិនមែនជាគេហើយគេក៏មិនមែនជាខ្ញុំខ្ញុំគឺជាខ្ញុំតដែលហើយខ្ញុំនិយាយថាពាក្យតហត់នេះគឺខ្ញុំចង់ទី1ខ្ញុំចង់សាកល្បងទឹកចិត្តបងប្អូនដែរទេអ្នកខ្លះគាត់បារម្ភលក្ខណៈថាវាចូលលក្ខណៈថាគេបង្អើលជាមួយនឹងអ្នកដែរដើរកិច្ចការងារសង្គមគេបង្អើលជាមួយនឹងអ្នកដែរធ្លាប់ប្រឆាំងកន្លងមកហើយខ្ញុំធ្លាប់ផ្ដានផ្ដាំតាំងពីដើមអើយមកកុំយកអ្នកណាជាបុគ្គល idol ឲ្យសោះណាហើយកុំយកអ្នកណាធ្វើជាម្ចាស់នៅក្នុងការដឹកនាំយើងទៅរកការជួយកិច្ចការងារប្រទេសជាតិរបស់យើងគឺយើងយកប្រទេសជាតិរបស់យើងយើងយកមកដាក់ធ្វើជាការងាររបស់យើងហាហើយយើងកុំឲ្យគេមកដឹកក្បាលដឹកទៅជាងប់ងល់ហើយយើងនៅពេលដែលគេចោះចូលបាត់ណាយើងកុំតម្លាក់ការងារសង្គមចោលយើងត្រូវតែទុកម្នាក់នោះជាមនុស្សអត់តម្លៃហើយខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតតាំងពីដើមអើយមកអត់ចង់ឲ្យបងប្អូនណាយកអ្នកណាម្នាក់ធ្វើជា idol ទេហើយឆន្ទៈក្នុងការយើងដើរកិច្ចការងារសង្គមខ្លួនឯងគឺយើងត្រូវតែទទួលខុសត្រូវហើយយើងត្រូវតែច្បាស់លាស់ខ្លួនឯងក្នុងការដើរកិច្ចការងារសង្គមមួយហ្នឹងអត់មានឲ្យអ្នកណាមកដឹកចំហដឹកតិចយើងដើរបានទេណាខួរក្បាលយើងមានមួយដែរសតិសម្បញ្ញៈយើងមានមួយដែរហើយកុំមកនិយាយថាអូគេទៅអស់ហើយថ្ងៃណានឹងឯងមកអីគេទៅអស់ហើយតិចទៅតាមគេពាក្យមួយនេះហ่ะសម្រាប់ខ្ញុំខ្ញុំខុសពីគេហើយខ្ញុំតែងតែគិតថាខ្លួនឯងអាចនឹងជាមនុស្សស្រីម្នាក់ដែលអាចខុសពីអ្នកដទៃបន្តិចព្រោះថាខ្ញុំអត់ចូលចិត្តតាមអ្នកណាទេបើខ្ញុំមិនទាន់ច្បាស់ខ្លួនឯងខ្ញុំអត់តាមអ្នកណាខ្ញុំអត់ធ្វើទេហើយអ្នកដែលអាចប្រើខ្ញុំបានលុះត្រាតែមនុស្សនឹងមានសច្ចធម៌គុណធម៌ពិតប្រាកដសូមបីរាល់ថ្ងៃណាហ៊ុនសែនណាបើសិនជាគាត់ជាមនុស្សម្នាក់ស្រឡាញ់ប្រទេសជាតិខ្ញុំនេះហើយជាអ្នកគាំទ្រគាត់មុនគេហើយគាត់បើធ្វើអ្វីមួយផ្លាស់ប្ដូរដើម្បីប្រទេសជាតិខ្ញុំនេះហើយជាអ្នកដែលទៅអស់គុណសន្តិភាពមុនគេប៉ុន្តែស្ថានភាពរាល់ថ្ងៃណាបើថាកាត់ក្បាលខ្ញុំចោលចោលបើសិនជាថ្ងៃមួយហ៊ុនសែនអាចថាអូបាញ់និយាយពាក្យនេះជាពាក្យបោះដូចថាពាក្យនិយាយដែរហ៊ុនសែននេះអត់និយាយទេប៉ុន្តែខ្ញុំសូមលើកទឹកចិត្តបងប្អូនពីម្សិលមិញឃើញលោកពូសំរងស៊ីគាត់ផុសហើយហើយបច្ចៈផងដែរខ្ញុំនឹងលោកពូសំរងស៊ីមិនមានទំនាក់ទំនងអីទេប៉ុន្តែខ្ញុំឃើញវីរភាពរបស់គាត់កន្លងមកដែលគេមិនអាចទិញគាត់បានហើយវីរភាពគាត់កន្លងមកធ្វើឲ្យហ៊ុនសែនខ្លាចរហូតដល់អ្នកដែលត្រឹមតែគាត់សរសើរក៏ត្រូវបានទទួលការងារទទួលបានការងារល្អល្អជាច្រើនផងដែរអញ្ចឹងវាជារឿងមួយដែលកូនខ្មែរឃើញពន្លឺថាមានអ្នកដឹកនាំពួកយើងមកវិញហើយណាយើងបាត់បង់យើងបាត់បង់អ្នកដែលយើងទុកចិត្តកន្លងមកហើយនៅពេលឥឡូវហ្នឹងក៏មានអ្នកដែលទៅបាត់ជាបន្តបន្ទាប់ប៉ុន្តែកុំយកអ្នកណាមកបដូរជាមួយខ្ញុំខ្ញុំមានសមត្ថភាពហួសខ្ញុំអាចហួសបានហើយបើសិនជាខ្ញុំមិនធ្វើការងារហ្នឹងខ្ញុំសម្រាកសិនហើយបើថាឲ្យខ្ញុំទៅសុំទោសខ្ញុំអត់សុំទោសជាមួយហើយខ្ញុំនិយាយបញ្ជាក់នៅក្នុងវីដេអូនេះឲ្យច្បាស់បងប្អូនខ្ញុំក៏ដោយសាច់ញាតិខ្ញុំក៏ដោយក៏គ្មានអ្នកណាមានសិទ្ធិមកហាមគាត់ខ្ញុំដែរព្រោះខ្ញុំយល់ដឹងខ្លួនឯងមិនមែនខ្ញុំមានះឬក៏មិនមែនខ្ញុំនឹងរឹងត្អឹងកាត់កាលបងប្អូនទេប៉ុន្តែយើងដឹងហើយយើងវ័យប៉ុណ្ណេះយើងហើយរស់នៅប្រទេសមួយដែលមានប្រជាធិបតេយ្យហើយយើងរស់នៅប្រទេសមួយដែលផ្ដល់សិទ្ធិសេរីភាពឲ្យគ្នានៅបរទេសក្មេងចាប់ពីអាយុ18ឆ្នាំឡើងទៅគឺគេមានឯករាជ្យក្នុងការគិតហើយគេមានសិទ្ធិក្នុងការទទួលខុសត្រូវនៅការសម្រេចចិត្តអីរបស់គេខ្លួនគេបានហើយហើយចុះវ័យយើងនេះ30 40 50ងាប់ស្អែកស្អែកហើយនេះហេតុអីក៏អត់មានទំនួលខុសត្រូវឬក៏អត់មានវិចារណញ្ញាណអីខ្លួនឯងទេឬអញ្ចឹងហើយទើបខ្ញុំអាចនិយាយបានថាបងប្អូនគ្រួសារខ្ញុំគាត់មិនអាចមកបង្ខំឬក៏មកជជែកតកោណាជប់ដល់សង្គមទៅកោណាម៉ែខ្លាចមានសម្ពាធណាស់បងណាខ្ញុំខ្លាចមានសម្ពាធណាស់ជប់ដល់សង្គមទៅអញ្ចឹងអត់មានអ្នកណាមានសិទ្ធិអីមួយមកលើនិយាយម្ដាយខ្ញុំគាត់អាចបង្កើតខ្ញុំបានហើយខ្ញុំក៏អរគុណម្ដាយខ្ញុំដែលបានបង្កើតខ្ញុំមកក្នុងនាមជាមនុស្សម្នាក់
ដែលឲ្យស្គាល់ខុសត្រូវគុណទោសហើយខ្ញុំជាមនុស្សម្នាក់ដែលដឹងគុណគេបំផុតនៅពេលដែលអ្នកណាម្នាក់អាចធ្វើឲ្យខ្ញុំរួចផុតពីជីវិតដែលតោកយ៉ាប៉ុន្តែអ្វីដែលខ្ញុំរស់នៅកន្លងមកគឺខ្ញុំតស៊ូរហូតមកដល់រាល់ថ្ងៃនេះគឺមិនមានសន្តិភាពណាមកជួយរុញច្រានខ្ញុំទេណាគឺមិនមានសន្តិភាពណាមកជួយរុញច្រានខ្ញុំទេនៅពេលដែលយើងតស៊ូខ្លួនឯងយើងអាចងើបមកខ្លួនឯងបានយើងទើបយើងមកដល់ប្រទេសដែលយើងហួសនៅបានល្អប៉ុណ្ណឹងហើយយើងបានឃើញថាអូនៅប្រទេសគេណាប្រទេសគេគេជ្រោមជ្រែងបែបនេះបែបនេះនៅប្រទេសគេណាគេជួយបែបនេះបែបនេះហើយកុមារចាប់ពីពោពោះចាប់ពីតែចាប់ចូលក្នុងផ្ទៃរហូតដល់18ឆ្នាំរត់គេគាំពៀគេឧបត្ថម្ភតាំងពីប្រាក់សិក្សាឡើងហើយឥឡូវកូនខ្ញុំរៀនចាប់ថ្នាក់ទី6ហ្នឹងអាការថ្ងៃសុកហ្នឹងគេត្រូវបានឧបត្ថម្ភប្រាក់ប្រហែលជា600ដុល្លារដើម្បីឲ្យទៅកាត់ឈុតចូលថ្នាក់ទី7ហ្នឹងណាអញ្ចឹងអាឈុតតម្លៃខោអាវដែលយើងត្រូវកាត់ហ្នឹងរត់គេជួយមកទៀតនេះហើយជាអ្វីដែលខ្ញុំចង់ឲ្យប្រទេសខ្មែរទទួលបានហើយខ្ញុំធ្វើការកសិកម្មនៅប្រទេសកូរ៉េនេះខ្ញុំឃើញថាគេផ្ដល់តម្លៃហើយកសិកម្មជាទូទៅបងប្អូនខ្មែរដឹងស្រាប់ហើយគឺគាត់មកហួរនៅកូរ៉េនេះភាគច្រើនគាត់មកធ្វើពលករហើយគាត់តែងតែឃើញត្រូវការគាត់អង្គុយហូបកាហ្វេហើយនឹងអង្គុយមើលគាត់ពីក្រោយនៅពេលដែលគាត់ធ្វើការខណៈដែលខ្មែរយើងមានស្រែមានចម្ការធ្វើយូរយូររហូតដល់លក់ស្រែលក់ចម្ការអស់វាអត់មានអីចម្លែកទេហើយខ្ញុំសូមបញ្ជាក់ហើយបញ្ជាក់ទៀតបងប្អូនខ្មែរយើងធ្វើបាតកម្មកន្លងមករយៈកាលដែលប្រឆាំងជាមួយ CLV ណាបងប្អូនខ្មែរទូទាំងពិភពលោកគឺយើងបានផលពិតមែនថាគេដកខ្លួនថយហើយគេដកខ្លួនថយហើយណាហើយអ្វីគេដកខ្លួនថយតែប៉ុណ្ណឹងនៅពាក់កណ្ដាលនៅឡើយទេអ្វីដែលត្រូវការបន្ថែមទៀតនោះគឺត្រូវការឲ្យស្ដេចចុះពហុលេខានៅលើក្រដាស់ហ្នឹងបញ្ជាក់ហើយត្រូវការគ្រប់គ្រងជាមួយនឹងអន្តោប្រវេសន៍ហ្នឹងឲ្យច្បាស់លាស់ជាមួយនឹងយួនដែលនៅលើទឹកដីហ្នឹងយើងអត់អាចត្រូវបញ្ចប់ធំនឹងបានទេណាខ្ញុំសូមស្នំពរឲ្យបងប្អូនកូនខ្មែរទាំងអស់បន្តការតវ៉ាបន្ថែមទៀតយើងត្រូវតែទាមទារសិទ្ធិខ្មែរយើងត្រឡប់មកវិញប្រទេសខ្មែរយើងគឺមានច្បាប់ដើម្បីការពារប្រទេសមួយនឹងនៅខណៈដែលកូនខ្មែរយើងជាម្ចាស់ប្រទេសយើងអត់បានទាមទារត្រឡប់មកវិញទេគឺយើងជួយអីអត់បានទេអត់មានអ្នកណាមកលូកដៃជួយយើងបានទេខ្ញុំសូមនិយាយរឿងការងារសាលាខ្ញុំត្រឡប់មកវិញការងារសាលាត់ខ្ញុំតស៊ូខ្ញុំធ្វើវាខ្ញុំលះបង់ការងារយប់ថ្ងៃខ្ញុំលះបង់ទាំងកម្លាំងកាយចិត្តស្ទើរទាំងតែលះបង់ទាំងជីវិតទៀតពេលដែលខ្ញុំធ្វើសាលាត់លើកដំបូងបងប្អូនខ្ញុំធ្វើខាតហើយខ្ញុំធ្វើខាតខ្ញុំធ្វើរហូតដល់ខ្មោចលងលែងខ្លាចខ្មោចលងព្រោះយើងអត់មានលទ្ធភាពទៅជួលគេយកមកជួយធ្វើយើងក៏ប៉ុន្តែលទ្ធផលនោះគឺវាបានត្រឡប់មកវិញមែនការងារនឹងវាខាតវាមិនអាចទៅមុខគួចក៏ប៉ុន្តែយើងអត់បានបដូរគោលដៅរបស់យើងធ្វើសាឡាត់នឹងឲ្យបានទេតែយើងបដូរវិធីធ្វើវារហូតដល់បានមកធ្វើដល់រាល់ថ្ងៃហ្នឹងអញ្ចឹងការងារសង្គមនឹងក៏អញ្ចឹងដែរបងប្អូនធ្វើកន្លងមកបែបនេះបែបនោះអីយ៉ាងណាខ្ញុំដឹងថាបងប្អូនមួយចំនួនគាត់ដើរហើយគាត់ខកចិត្តខកបំណងជាមួយនឹងអ្នកនេះគេទិញបានអ្នកនោះគេទិញបានចង់ឲ្យខ្លួនឯងល្បីហើយគេទិញបានអញ្ចឹងហើយយើងផ្លាស់ប្ដូរផ្នែកគំនិតយើងកុំយកអ្នកណាមកធ្វើជាម្ចាស់ជីវិតយើងមិនកុំយកអ្នកណាមកធ្វើជាម្ចាស់គោលដៅរបស់យើងខ្ញុំសង្ឃឹមថាកូនខ្មែរនឹងបន្តឆន្ទៈនៅបេះដូងដែលឈឺចាប់នៅបេះដូងដែលខ្មែរយើងកំពុងតែស្រែកទាមទារនឹងបងប្អូនដែលនៅក្នុងប្រទេសខ្មែរគាត់កំពុងតែទន្ទឹងរង់ចាំពួកយើងលោកដៃទៅជួយគាត់នៅក្នុងប្រទេសខ្មែរគឺប្រៀបដូចជាគុកអឹតអញ្ចឹងនៅពេលដែលពួកគាត់និយាយអីគឺអត់បានទាំងដែលច្បាប់រដ្ឋធម្មនុញ្ញគេចែងច្បាស់ណាស់ថាច្បាប់នៅប្រជាពលរដ្ឋខ្មែរមានការទទួលការគាំពារអីជាច្រើនប៉ុន្តែយើងអត់អាចទទួលបានការគាំពារអស់ទាំងនឹងទេព្រោះអីព្រោះកាលណានៅពេលដែលប្រជាជនទទួលបានការគាំពារនៅពេលណាដែលប្រជាជនទទួលបានការចេះដឹងខ្ពង់ខ្ពស់ទទួលបានសិទ្ធិសេរីភាពពេញលេញប្រជាជននឹងមើលឃើញហើយនឹងធ្លុះចក្ខុវិស័យនឹងហើយបេះដូងរបស់គាត់ទឹកចិត្តរបស់គាត់ឆន្ទៈរបស់គាត់នឹងរឹងមាំហើយតើកាលណាគាត់រឹងមាំគាត់ដឹងណាស់ថារដ្ឋាភិបាលនឹងថ្នាក់ដឹកនាំមួយណាដែលគាត់ត្រូវជ្រើសរើសហើយវិធីដែលគាត់ធ្វើច្បាស់ណាស់ថាគាត់នឹងធ្វើជ្រើសរើសយកថ្នាក់ដឹកនាំដែលល្អសម្រាប់ប្រទេសគាត់ហើយនឹងក៏សម្រាប់គាត់ដែរហើយក៏សម្រាប់ជាគ្រួសារសម្រាប់ប្រទេសជាតិរបស់គាត់ទៅថ្ងៃមុខដែរនេះហើយជាហេតុផលដែលគេបំផ្លាញប្រព័ន្ធអប់រំនេះហើយដែលគេកំពុងតែបំផ្លាញកូនខ្មែរដែលជាតំពាំងស្នងរស្មីជីហោហែកន្លងមកហើយ
ហើយខ្ញុំនិយាយថាឃើញជាក់ស្ដែងណាបងប្អូននៅក្នុងប្រទេសខ្មែរច្បាស់ណាស់ខ្ញុំថាបងប្អូននៅក្រៅប្រទេសគាត់អាចនឹងមិនយល់ព្រោះមួយចំនួនគាត់អាចនឹងធ្វើការហើយទទួលបានប្រាក់កម្រៃល្អហើយពេលទៅនាចុងសប្ដាហ៍គាត់អាចនឹងដើរលេងអីចឹងទៅវាសប្បាយក៏ប៉ុន្តែអ្នកដែលនៅក្នុងប្រទេសខ្មែរតាមភូមិឃុំគាត់នឹងយល់ច្បាស់នឹងការឈឺចាប់មួយហ្នឹងនៅពេលដែលកូនយើងត្រូវបានបែកឆ្នាំនៅពេលដែលត្រូវបានជាប់ចោតពីបាត់នេះបាត់នោះត្រូវបានប៉លិសវាយដំច្រមធាក់ចេញមកវិញត្រូវបានស្លាប់អីបែបហ្នឹងតើតអ្នកជួបបានឈឺចាប់ប៉ុន្តែឈឺចាប់ហើយគាត់មិនអាចធ្វើអីបានទេសួរថាមកពីហេតុអីការឈឺចាប់របស់គាត់មានប៉ុន្តែគេមិនបានដេមាត់គាត់ប៉ុន្តែគាត់មិនអាចហាស្ដីបានហើយវាធ្វើឲ្យការឈឺចាប់របស់គាត់ខ្លាយទៅជាសំអើយើងសំតែមិនសុខទៅហើយកូនអើយកុំខ្វល់រឿងសុខទេកូនអើយប្រយ័ត្នគេចាប់ដាក់គុកហើយឪពុកម្ដាយខ្លះទៀតនៅពេលដែលកូននៅក្រៅប្រទេសដើរតវ៉ារឿងកិច្ចការងារសង្គមអីចឹងគាត់តែងតែនិយាយថាកូនហាស្ងាត់ទៅគេមកធ្វើទុកបុកម្នេញម៉ែកូនណាម៉ែក៏ម៉ែហួរដោយសារកូនឯងហើយបើកូនឯងមិនមកទៅម៉ែហួរយ៉ាងម៉េចខ្ញុំសូមជម្រាបបងប្អូននៅក្នុងប្រទេសខ្មែរឲ្យច្បាស់នៅក្នុងប្រទេសកូរ៉េទោះយើងខុសច្បាប់ក្តីឲ្យតែយើងដើរកិច្ចការងារសង្គមច្បាស់ណាស់ថាប្រទេសកូរ៉េគេនឹងមិនចាប់បញ្ជូនយើងទៅដាច់ខាតឲ្យតែយើងច្បាស់ថាយើងដើរការងារសង្គមគេលោថាយើងមានករណីអីផ្សេងយើងពួកខ្ញុំមិនដឹងទេណាប៉ុន្តែប្រទេសប្រជាធិបតេយ្យគេគ្រប់គ្រងនៅជនណាដែលឈឺឆ្អែលរឿងប្រទេសជាតិជនណាដែលគេស្រឡាញ់ប្រទេសជាតិហើយទូអ្នកនោះខុសច្បាប់ក្តីក៏គេអត់បញ្ជូនទៅត្រឡប់ទៅស្រុកនោះវិញដែរខណៈដែលស្រុកនោះកំពុងតែវឹកវរជាមួយនឹងភាពអសន្តិសុខចាខ្ញុំនឹងចូលរួមជាមួយនឹងលោកពូដែរប៉ុន្តែមិនដឹងថាកូនខ្មែរយើងទាំងអស់គ្នានឹងចូលរួមដែរឬក៏អត់ទេហើយខ្ញុំច្បាស់ណាស់ថាខ្ញុំនឹងចូលរួមខ្ញុំអត់ទៅណាឆ្ងាយទេឲ្យតែអ្នកដែរដើរប្រជាធិបតេយ្យហើយបើអ្នកណាគេទិញបានខ្ញុំអត់ដែរខ្វល់អត់ដែរឈឺក្បាលជាមួយទេឲ្យទៅចុះហើយបើថាអ្នកណាបន្តដំណើរទៀតទៅហើយយើងត្រូវដឹងថាអ្នកដែរមានអ្នកខ្លះទៅហើយមានអ្នកខ្លះដើរដើរទៅក៏មានអ្នកខ្លះដើរដើរឈប់ក៏មានដែរវាអត់ជារឿងអីចម្លែកទេវាជាធម្មជាតិរបស់មនុស្សលោកតើតើពួកគាត់បានតាំងខ្លួនឯងបានកម្រិតណាតែប៉ុណ្្នឹងតើគាត់មានសមត្ថភាពរស់ដោយខ្លួនឯងកម្រិតណាតែប៉ុណ្្នឹងហើយក៏មិននិយាយថានៅពេលដែលចូលគេហើយមានសម្ពាធក៏មិននិយាយឲ្យសោះបងប្អូនខ្មែរនៅក្នុងប្រទេសមានសម្ពាធច្រើនណាស់បងប្អូនខ្មែរនៅក្នុងប្រទេសមានសម្ពាធច្រើនណាស់ខ្ញុំមើលឃើញដំកតេបោះបងធីឡែនបោះបងកងស្រនដែលមានម្ដាយជរាដែលមានកូនពិការភាពដែលមានភរិយាកំពុងតែឈឺធ្ងន់ប៉ុន្តែគាត់សុខចិត្តលះបង់ខ្លួនគាត់ចូលទៅនៅក្នុងគុកបាត់បង់សេរីភាពនៅខណៈដែលគាត់ថាបោះឆ្នោតចប់តើបញ្ជូនយួនទៅស្រុកវិញដែរឬក៏អត់ពាក្យនឹងធ្ងន់ទេបងប្អូននេះពាក្យវាអត់មានធ្ងន់អីសោះពាក្យនឹងវាច្បាស់ជាមួយនឹងថាប្រទេសយើងវាមានយួនច្រើនណាស់ទាំងដែលគេឲ្យដោយស្របច្បាប់ឲ្យសញ្ជាតិដោយស្របច្បាប់មិនឲ្យសញ្ជាតិដោយស្របច្បាប់ចូលមកដោយសេរីនៅណែនទឹកណែនដីជុះអាចជុះនោមឲ្យកូនខ្មែរផឹកតាំងពីប្រព័ន្ធផលិតផលក្នុងស្រុកដូចជាផ្នែកកសិកម្មអីយួនគេគ្រប់គ្រងទាំងអស់តាំងផ្នែកទេសចរអីយួនគេគ្រប់គ្រងទាំងអស់អីបែបហ្នឹងសួរថាយើងបន្តនៅស្ងៀមបានទេនៅពេលដែលគេយកបានហើយសួរថាគេនឹងយកទៅផ្ទះយើងអីយកទៅផ្ទះយើងយកទៅផ្ទះទៅតាមព្រំដែនមែនច្រឡំធំឯណាគេកម្រងយូរឆ្នាំគេកម្រងរាប់ពាន់ឆ្នាំមកលេបដីខ្មែរប៉ុន្តែកូនខ្មែរដើរការងារសង្គមខ្លះ3 4ឆ្នាំ5ឆ្នាំអូជេរក្តែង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 ដល់រួចពុកធัวពុកធัวអេអារឿងជេរហ្នឹងក៏ប្រយ័ត្នមាត់ដែរព្រោះអីយើងដើរការងារសង្គមយើងនិយាយឲ្យបងប្អូនកូនខ្មែរយុវជនយើងចូលរួមឈឺឆ្អែលមួយប្រទេសជាតិយើងទាំងអស់គ្នាការជេរការស្ដីនេះខ្ញុំផ្ទាល់ក៏ខ្ញុំមិនគាំទ្រដែរប៉ុន្តែពេលខ្លះក៏មានពាក្យជេរដែរមិនអត់ទេប៉ុន្តែខ្ញុំដឹងខ្លួនឯងច្បាស់ពាក្យជេររបស់ខ្ញុំគឺកម្រមានចេញទៅណាហើយគុំយកអ្នកណាមកបដូចមួយខ្ញុំហ
ចុះចូលហើយប្រើពាក្យសំពាតគឺជាលេសខ្ញុំគិតបែបនឹងដែរពាក្យចុះចូលគឺជាលេសមួយផ្នែកដែលគេមានបំណងយូរហើយហើយខ្ញុំស្មាតទោសសម្រាប់ខ្ញុំបើចង់ឲ្យជឿអ្នកណាច្បាស់លាស់គឺខ្ញុំតាមសង្កេតណាហើយខ្ញុំអត់ចង់ឲ្យអ្នកណាមកដឹកនាំដឹកច្រមុះខ្ញុំទេមិនតែបើថាអ្នកនងបើសិនជាគាត់ច្បាស់លាស់គុណធម៌គាត់ពិតប្រាកដស្មោះត្រង់មួយប្រទេសជាតិគឺខ្ញុំជឿជាក់ច្បាស់ណាហើយខ្ញុំមិនឲ្យបងប្អូនណាមកជេបែបបើខ្ញុំខុសមែនជេខ្ញុំឈឺចាប់តែបើសិនជាខ្ញុំអត់មានខុសអីទេត្រឹមតែគេជេដើម្បីឲ្យយើងឈប់ដើរការងារសង្គមនោះមិនមែនជារឿងដែលខ្ញុំត្រូវយកមកគិតក្នុងខួរក្បាលទេបងប្អូនហើយខ្ញុំសង្ឃឹមទៀតថាកូនខ្មែរយើងនឹងបន្តសកម្មភាពហើយខ្ញុំសង្ឃឹមទៀតថានៅលើទឹកដីកូរ៉េនិងទឹកដីជប៉ុននឹងមានថ្ងៃមួយបន្ទាប់ពីនឹងទៀតដើម្បីពន្លឿនជាមួយនឹងស្ដាច់ឲ្យចុះហត្ថលេខាជាមួយនឹងกระดาษដក CLV នឹងពិតប្រកបហើយក៏ស្នើឲ្យរដ្ឋាភិបាលដកអ្នកទោសនយោបាយក៏ដូចជាអ្នកទោសមិនគ្រប់គ្រង CLV ទាំងអស់ហើយក៏ស្នើឲ្យរដ្ឋាភិបាលជាពិសេសក្រសួងការងារបរទេសពាក់ព័ន្ធជាមួយនឹងអន្តោប្រវេសន៍ពិនិត្យមើលជនជាតិយួនដែលរស់នៅលើប្រទេសខ្មែរហើយពិនិត្យមើលទ័ពយួនដែលមកនៅក្នុងទឹកដីខ្មែរ4ខេត្តហ្នឹងហើយនឹងប្រជាជនយួនដែលបានទទួលការសម្បទានហ្នឹងត្រូវដោះស្រាយឲ្យច្បាស់លាស់ឲ្យស្អាតអត់មានបន្តព្រមតការឈប់តែគម្រោងអភិវឌ្ឍនៅដដែលបែបហ្នឹងទេគឺយើងអត់បានត្រូវធ្វើបែបហ្នឹងទេបងប្អូនហើយបច្ចៈទៀតខ្ញុំស្នើសូមឲ្យបងប្អូនកូនខ្មែរទាំងអស់គ្នាជាពិសេសនៅប្រទេសកូរ៉េខ្ញុំសូមលើកទឹកចិត្តឲ្យដើរការងារសង្គមឲ្យសកម្មហើយបង្ហាញថាយើងមានឆន្ទៈបេះដូងជាកូនខ្មែរហើយបន្តដំណើរទៅទៀតហើយសម្រាប់ឪពុកម្ដាយយើងຮູ້នៅក្នុងប្រទេសហ្នឹងណាក៏ខ្ញុំសូមសន្និមពោដែរថានៅខណៈដែលយើងមិនអាចនិយាយបានយើងទុកឱកាសឲ្យកូនកូនគាត់និយាយផងណាប្រទេសរបស់គាត់ហើយក៏ជាប្រទេសរបស់អ៊ំពូមីងដែរនៅក្នុងប្រទេសខ្មែរហ្នឹងផងដែរធ្វើម៉េចអ៊ំពូមីងនៅក្នុងប្រទេសគេមិនអាចធ្វើអីបានហើយនៅប្រទេសកូរ៉េខ្ញុំហ៊ានធានាច្បាស់លាស់ថាបើសិនជាបងប្អូនដើរកិច្ចការងារសង្គមពិតប្រាកដរដ្ឋាភិបាលកូរ៉េគេមិនចាប់បញ្ជូនយើងទៅក្នុងប្រទេសខ្មែរដើម្បីឲ្យរដ្ឋាភិបាលខ្មែរបង្ហាជីវិតយើងក្រៅផ្លូវច្បាប់ទេហេតុអីបានខ្ញុំហ៊ាននិយាយថាបង្ហាជីវិតយើងក្រៅផ្លូវច្បាប់នៅក្នុងប្រទេសខ្មែរយើងគ្មានច្បាប់ណាមួយបង្ហាជីវិតមានអ្នកទោសណាបង្ហាជីវិតដូចប្រទេសយួនដូចប្រទេសកុម្មុយនីសទេក៏ប៉ុន្តែលក្ខណៈដែលគេសម្លាប់យើងគឺគេដើរក្រៅធ្វើគ្រោះថ្នាក់ចរាចរណ៍ឬឲ្យក្មេងពាលសម្លាប់ឬក៏អីអញ្ចឹងទៅនេះហើយជាការបង្ហាជីវិតអ្នកស្នេហាជាតិក្រៅផ្លូវច្បាប់ហើយអំពើអស់ទាំងហ្នឹងសួរថាតើវាឈឺចាប់ទេហើយខ្ញុំគិតទៀតថាប្រទេសខ្មែរយើងមានអ្នកឈឺចាប់ច្រើនណាស់ជាពិសេសបងប្អូនឬក៏កូនក្មួយដែលត្រូវម្ដាយឪពុកដែលត្រូវបានរបបរងថ្ងៃបានសម្លាប់បានអីហ្នឹងនឹងឈឺចាប់ហើយនឹងដាំនៅក្នុងបេះដូងនឹងហើយបន្តការសិក្សារៀនសូត្រក្រៅប្រទេសហើយសូមឲ្យវិលត្រឡប់ជួយប្រទេសយើងវិញទោះបីពេលហ្នឹងយើងមិនទាន់បានចូលទៅក្នុងប្រទេសយើងក៏ដោយប៉ុន្តែនៅក្រៅប្រទេសយើងមានលទ្ធភាពក្នុងការធ្វើហើយយើងចូលរួមប្រមូលផ្ដុំគ្នាហើយខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតណាបងប្អូនជាពិសេសខ្ញុំសំណូមពរឲ្យបងប្អូនខ្មែរដែលគាត់ឈឺឆ្អែលរឿងសង្គមគាត់ថាគាត់ដើរឯករាជ្យណាខ្ញុំសូមបញ្ជាក់ថាការដែលយើងដើរឯករាជ្យម្នាក់ឯងនេះណាគឺគេចូលចិត្តណាស់ហេតុផលគឺយើងមិនអាចជាកោសិការួមផ្ដុំមួយដ៏ធំដើម្បីមានសម្លេងទម្ងន់ទៅដល់អង្គការសហប្រជាជាតិឬក៏មានសម្លេងធ្ងន់មួយទៅដល់រដ្ឋាភិបាលខ្មែរទេមានតែការរួមផ្ដុំទេទើបអាចមានលទ្ធភាពជួយជាតិយើងបានរាយ10%រាយ10%ពាន់ម៉ឺនរយពាន់ម៉ឺនអ្នកនៅលើពីលើក្បាលហ៊ុនសែនអរគុណណាស់គួយស្រីអ៊ំតាមដានដល់ថ្ងៃបាយសង្គមចាអរគុណមីងពូដែលតាមដានកិច្ចការងារសង្គមហើយគួយក៏បានអ៊ំពូមីងដែលគាត់បន្តសកម្មភាពកន្លងមកហើយទុកឱកាសនឹងមកឲ្យគួយដើរតាមជាគំរូហើយខ្ញុំសង្ឃឹមថាទោះតែពេលហ្នឹងកូនខ្មែរយើងមិនអាចងើបស្រស់គ្នាខ្ញុំសង្ឃឹមថាថ្ងៃមួយនឹងងើបស្រស់គ្នាកុំឲ្យដូចប្រទេសឡាវណាខ្ញុំអត់ចង់វាយតម្លៃប្រទេសឡាវទេប្រជាជនឡាវក៏ហួសនៅក្រៅប្រទេសច្រើនដែរ
ប៉ុន្តែអត់មានខ្វល់រឿងប្រទេសជាតិសោះរឿងតវ៉ារឿងអីហ្នឹងគឺស្ងាត់ឲ្យជ្រាបណាអញ្ចឹងនៅកូនខ្មែរយើងនៅសល់បេះដូងឈាមជ័រអ្នកតស៊ូមកសល់ខ្លះដែរទើបតស៊ូនៅក្រៅប្រទេសដែលអាចមកដឹកនាំប្រទេសយើងទៅថ្ងៃមុខបានហើយខ្ញុំសង្ឃឹមថាការរើបម្រាស់ការតស៊ូយុវជនលើកនេះសង្ឃឹមថាមិនរាយខ្ញែកគ្នាទៀតទេព្រោះប្រទេសហ្នឹងវាជិតអស់អាលីងហ្មងយើងមើលតាំងពីប្រព័ន្ធគ្រប់គ្រងតាំងពីយួននៅក្នុងប្រទេសខ្មែរតាំងពីគេដណ្ដើមការងារប្រជាពលរដ្ឋតាំងពីគេជំនះប្រជាជនចេញក្រៅហើយឲ្យធ្វើការពលករបរទេសអីហ្នឹងនេះមិនមែនជាការគេលើកលែងឲ្យយើងមកធ្វើការក្រៅប្រទេសទេណាគេមកយកយើងមកឲ្យរស់ស៊ីដើម្បីផ្ញើលុយទៅចិញ្ចឹមរដ្ឋាភិបាលក្បាលម៉ាស៊ីនដែលដឹកនាំដោយរបបមួយហ្នឹងហើយនៅពីក្រោយគឺជាយួនណាអត់មានទេបងនៅប្រទេសកូរ៉េគឺអត់មានសិទ្ធិមកចូលចាប់លើទឹកដីកូរ៉េបានទេសូម្បីតែអ្នកនោះខុសច្បាប់រាប់ឆ្នាំហើយក៏ដោយបើសិនជាអ្នកនោះមានភស្តុតាងពិតប្រាកដថាគាត់ពិតជាបានដើរកិច្ចការងារសង្គមហើយគាត់បានធ្វើកិច្ចការងារសង្គមឬក៏ចូលតាមរយៈនយោបាយអីក្រមអីចឹងណាមានមេធាវីមានអង្គការសិទ្ធិមនុស្សក៏ជួយអត់អាចបញ្ជូនទៅស្រុកខ្មែរបានទេព្រោះអីប្រទេសគេគឺជាប្រទេសប្រជាធិបតេយ្យបើថានៅក្នុងហើយកុំភ័យខ្លាចថាហ៊ុនម៉ាណែតសើកលុយដល់ទឹកដីកូរ៉េបានហ៊ុនម៉ាណែតកុំថាឡើយសើកលុយទឹកដីកូរ៉េមកដល់ទឹកដីកូរ៉េខ្ញប់ខ្ញប់ទេមានហ៊ានមួយគេទេអត់មានហ៊ានមួយគេទេហើយហ៊ានតែជាមួយថៃនឹងឯងហើយថៃនឹងយើងត្រូវដឹងថាប្រទេសថៃនឹងព្យាយាមលេបខ្មែរដែរណាប្រទេសខ្មែរនឹងប្រទេសថៃនឹងវាមិនចង់ឲ្យប្រទេសខ្មែររីចម្រើនប្រទេសថៃនឹងវាមិនចង់ឲ្យខ្មែរយើងងើបរួចទេតើកាលណារឿងងើបរួចប្រទេសខ្មែរយើងត្រូវទៀមទាច្រើនណាស់ណាដូចប្រសាទតាមន់ដូចស្អីស្អីកោះគូតកោះអីហ្នឹងទឹកដីដែនសមុទ្រអីហ្នឹងខ្មែរយើងបើសិនជាងើបរួចណាគុំថាឡើយយកទាំងយួនគុំថាឡើយយកទាំងខ្មែរកម្ពុជាក្រមត្រឡប់មកវិញដេញយួនចេញវិញបាននោះពីថៃឲ្យយកមកវិញទាំងអស់ណាឲ្យតែយើងងើបរួចហើយបងប្អូនគុំភ័យអូយើងបាត់ទៅយូរឆ្នាំហើយមិនយើងងើបមកវិញមិនយកមកវិញបានហើយសួរយើងធ្លាប់មានបំណងឬក៏យើងធ្លាប់មានឆន្ទៈឬក៏យើងធ្លាប់ចូលរួមហើយនៅសួរខ្លួនឯងចេះវិញខ្ញុំអាសាលឺអាសំណួរហ្នឹងបងអើយខ្ញុំចង់ឃើញប្រទេសយើងរីកចម្រើនបងអើយខ្ញុំចង់ឲ្យខ្មែរយើងផ្លាស់ប្ដូរបងអើយប្រទេសយើងទៅកម្ពុជាក្រមគេបាត់បង់យូរហើយយកវិញមិនបានខ្ញុំលើកឧទាហរណ៍នៅកោះទុកតូនៅប្រទេសកូរ៉េជប៉ុនយកអស់រាប់រយឆ្នាំប្រហែល100ឆ្នាំគេយកមកវិញបានថ្មីថ្មីហ្នឹងទេណាបងប្អូនព្រោះប្រទេសគេឥឡូវនេះគឺជាប្រទេសគេដែលមានលុយប្រទេសគេដែលសេដ្ឋកិច្ចដើរល្អអញ្ចឹងការផ្លូវច្បាប់កិច្ចការងារការទូតរបស់គេណាវាល្អអញ្ចឹងច្បាប់គេតែងតែចង់និយាយថាច្បាប់យើងមិនថាប្រទេសណាប្រទេសណាទេឲ្យតែអ្នកខ្លាំងណាឲ្យតែប្រជាជននោះខ្លាំងឲ្យតែគ្រួសារនោះខ្លាំងមេធាវីចូលមកជួយហើយដឹងតែសម្រេចហើយចង់និយាយបែបហ្នឹងមុនថ្ងៃក្រោយខ្ញុំសូមផ្ដាំសំណួរនេះមួយនៅបងប្អូនមួយចំនួនដែលគាត់មានបំណងចង់សួរគេថាបងអាតើប្រទេសខ្មែរថ្ងៃណាយើងរួចផុតទុកបងអើខ្ញុំគ្មានសង្ឃឹមទេបងឥឡូវយើងសួរខ្លួនឯងវិញថាយើងធ្លាប់បានចូលរួមជួយអ្នកទោសមនសិការបាន1ដុល្លារ10ដុល្លារហើយនៅហើយតើជួយថេរដែរឬក៏អត់ណារាល់ការបដកម្មទៀមទាសិទ្ធិអីមួយនៅលើទឹកដីខ្មែរសួរថាតើយើងចូលរួមសកម្មហើយនៅហើយសួរតើក្នុងបេះដូងក្នុងខួរក្បាលឆន្ទៈយើងធ្លាប់ចូលរួមដោយសកម្មហើយឬនៅហើយចាំមកសួរដើរសួរគេសួរឯងថាប្រទេសយើងងើបថ្ងៃណាតើកាលណាយើងដើរយើងឃើញហើយយើងដឹងខ្លួនឯងហើយថាអូអញដើរផ្លូវនេះខុសតាអញត្រូវប្រហែលខាងនោះទៀតអូអញដើរបែបនេះត្រូវឯតាអញនឹងអញបន្តទៀតហើយឃើញក្តីសង្ឃឹមនឹងមកចាជំរាបសួរបងការងារល្មមល្មមថៃមិនធ្វើទេសប្តាហ៍ថ្ងៃបានពលករខ្មែរហើយថៃគេចំណេញពីខ្មែរត្រង់នឹងហើយណាបងជាកន្លែងដែលខ្ញុំឈឺចាប់មិនថានៅប្រទេសខ្មែរប្រទេសជប៉ុនប្រទេសកូរ៉េទេណាការងារនៅកូរ៉េការងារធ្ងន់ធ្ងរដូចជាកសិកម្មដូចជាសំណង់តែសំណង់នៅមានជនជាតិផ្សេងៗគេធ្វើច្រើនព្រោះដោយសារប្រាក់ខែប្រាក់កម្រៃវាថ្លៃប៉ុន្តែការងារកសិកម្មនេះណាមានតែអ្នកខុសច្បាប់ទេហើយអ្នកតែត្រូវច្បាប់ភាគច្រើនគឺកូនខ្មែរយើងខុសច្បាប់គឺថៃដែលគេមកធ្វើការងារកសិកម្មហើយអាទិត្យមុននេះខ្ញុំនិយាយឲ្យច្បាស់នៅទឹកដីនូនសាន់នេះ
ខាងផ្នែកសាលាក្រុងគេបានទៅក្រសួងអន្តោប្រវេសន៍គេស្នើសុំឲ្យក្រសួងអន្តោប្រវេសន៍គុំចុះតាមតំបន់កសិកម្មនៅខេត្តនៅស្រុកនៅទីក្រុងរបស់គេដោយសារតែប្រជាជនក្រេគេអត់ធ្វើទេកសិកម្មចាប់អ្នកខុសច្បាប់ចាប់អីអស់បានពីណាធ្វើកសិកម្មនេះគេទុកកម្រិតដល់ប៉ុណ្្នឹងទៀតណាហើយការងាររោងចក្រការងារសំណង់គេនឹងចាប់ណាហេតុអីដោយសារតែការងាររោងចក្រប្រជាជនក្រេគេអាចធ្វើបានហើយការងាររោងចក្រឥឡូវកន្លែងដែលចាប់ទើបមានពលរករបរទេសធ្វើកន្លែងណាដែលស្រួលដែលងាយគឺប្រជាជនក្រេគេធ្វើណាឲ្យច្បាស់ត្រង់ហ្នឹងប្រទេសគេគេមិនមែនថាបង្អត់អ្នកខុសច្បាប់សោះទេគេទុកប៉ុន្តែទុកនៅកន្លែងណាដែលប្រជាពលរដ្ឋគេធ្វើមិនកើតហើយខ្មែរយើងនេះណាមកទឹកដីកូរ៉េនេះណាយើងមានការប្រឡងយើងមានការសុំសិទ្ធសុំអីអូយគ្រប់សពបែបយ៉ាងដើម្បីមកធ្វើពលករគេមកទោសដើម្បីមកធ្វើកាជះគេចំណែកអីទឹកដីខ្មែរយើងជាប្រទេសដែលកសិកម្ម 85% នៃផែនដីអីនៃផែនទីនៃប្រទេសខ្មែរហេតុអីក៏បាននាំគ្នាឈប់ធ្វើកសិកម្មអស់តម្លៃទីផ្សារនៅលើមាត់យួនតើអ៊ីស្រាអែលហ្នឹងវាថាអ៊ីស្រាអែលហ្នឹងតែបាត់2000ឆ្នាំក៏យកមកវិញបានប៉ុន្តែវាមានពាក់ព័ន្ធជាមួយនឹងប្រទេសគេដែលត្រូវបានសាសនាយេស៊ូគេកើតនៅកន្លែងហ្នឹងសាសព្រះគេកើតនៅទៅនឹងផងអីទៅនឹងផងហើយបើសិនយើងដឹងឲ្យច្បាស់ជាងនឹងទៀតទៅអ៊ីស្រាអែលមិនខុសអីពីយួនទេដែលឈ្លានពានលើដីគេហើយគ្របដណ្ដប់គេចេញហ្នឹងហើយដឹកនាំខ្លួនឯងឲ្យខ្លាំងហ្នឹងដែលសហការមួយអាមេរិកហ្នឹងខ្ញុំមិនចង់និយាយលើករឿងប្រទេសអ៊ីស្រាអែលយកមិននិយាយទេវាឈឺចាប់អ៊ីស្រាអែលហ្នឹងវាមិនខុសអីពីយួនប្រហែលទេអញ្ចឹងនៅក្នុងគណៈពេលដែលយើងនៅសល់ប្រទេសនៅគណៈពេលដែលយើងសល់ទង់ជាតិនៅឡើយនេះតែយើងគួរតែធ្វើយ៉ាងណាដើម្បីឲ្យប្រទេសហ្នឹងបន្តទុំជាតិទុកឲ្យកូនខ្មែរទេរាល់ថ្ងៃហ្នឹងសល់តែមកតកូលហ្នឹងឯណាបើថាប្រជាជនខ្មែរងើបតបបានមកតកូលហ្នឹងបានណាខ្ញុំជឿច្បាស់ថាខ្មែរយើងយ៉ាងហោចណាស់ក៏អាចងើបហើយនឹងផុតពីការប្រវាក់វេទនីនឹងខ្លះដែរណាគឺគួរពីការវេទនីនឹងខ្លះដែរចាំមើលខ្ញុំនិយាយរៀបរាប់ថាបងប្អូនខ្លះគាត់អាចនឹងមើលឃើញដូចខ្ញុំដែរខ្ញុំគិតថាប្រព័ន្ធផ្សព្វផ្សាយរាល់ថ្ងៃឃើញទាំងអស់គ្នានឹងគេបំផ្លាញតាមផ្នែកពុទ្ធសាសនាគេបំផ្លាញតាមប្រព័ន្ធអប់រំគេបំផ្លាញទាំងធនធានមនុស្សគេបំផ្លាញទាំងធនធានធម្មជាតិរ៉ែឥឡូវនៅសល់អីទៀតឥឡូវប្រព័ន្ធអប់រំតែគេបំផ្លាញមួយហ្នឹងទុនខ្សោយគ្រប់កន្លែងធនធានមនុស្សគេពង្រក់ឆ្នាំញៀនគេពង្រក់ស្រីស្រាលបែងហ្នឹងអស់លេងហើយមានសល់អីទេខួរក្បាលហ្នឹងលែងមានហើយអនាគតទៅខ្ញុំណាខ្ញុំនិយាយស្មាតទៅសង្ឃឹមតែមកវគ្គសេរីមកសាយដែលហួរនៅក្រៅប្រទេសទាន់មានឱកាសធ្វើការពលករហ្នឹងទេក្មេងសេរីក្រោយខ្ញុំស្មាតទៅខ្ញុំអាណិតគ្នាណាមិនដឹងថាគ្នានឹងអាចនឹងហួរដល់អាយុប្រមាណទេនិយាយពីគ្រឿងផ្អែមគ្រឿងអីហ្នឹងពង្វក់គ្នារឿងស្រ័យហ្នឹងតាំងពីអាយុប្រមាណហ្នឹងក៏ផឹកវក់វីខ្ទេចខ្ទីអស់ហើយខួរក្បាលមិនដឹងថាសល់អាចនឹងបន្តរក្សាប្រទេសហ្នឹងបន្តទៀតបានទេនេះមិនស្រួលស្រួលងាប់មកសេរីហ្នឹងទៅមិនស្រួលអស់អ្នកថែសាជាតិទៀតតាមមើលតើបងយើងអត់ត្រូវនិយាយថាអស់សង្ឃឹមទេយើងអត់មានត្រូវនិយាយថាយើងអស់សង្ឃឹមទេគឺយើងត្រូវតែមានសង្ឃឹមប្រទេសយើងមានច្បាប់មួយដើម្បីរក្សាប្រទេសយើងក៏ប៉ុន្តែយើងជាម្ចាស់ប្រទេសទេដែលយើងត្រូវស្វែងរកគ្នាហើយសិក្សាពង្រឹងគ្នាហើយពន្យល់ពីផ្នែកផ្លូវច្បាប់ឬក៏យើងត្រូវតែពង្រៀនគ្នាឲ្យយល់ច្បាស់ប្រវត្តិសាស្ត្រទាំងអស់ហ្នឹងបើថាយើងគ្មានពេលរួមគ្នារៀនទេក៏យើងស្វែងរកតាមប្រព័ន្ធអីផ្សេងៗនៅលើបណ្ដាញហ្នឹងទៅយើងទៅរកមើលទៅវាឃើញហើយថាប្រវត្តិសាស្ត្របែបណាហើយយើងយកអាការឈឺចាប់ហ្នឹងមកធ្វើជាការឈឺឆ្អែលដើម្បីជួយជាតិយើងតទៅមុខទៀតយើងអត់អាចយកមកប្រទេសមកទុកចោលអីបែបហ្នឹងទេហើយខ្ញុំសំណូមពរបងប្អូនកូនខ្មែរទាំងអស់គ្នានឹងបន្តការទៀមទាដូចខ្ញុំនិយាយខាងដើមមិញអញ្ចឹងទី1ត្រូវការឲ្យស្ដេចឡាយព្រះហស្ថលេខាអើយបានចាប់ជាស្ថាពរទី2ត្រូវអនុវត្តរឿងច្បាប់បន្តោប្រវេសន៍ហ្នឹងឲ្យបានច្បាស់លាស់ត្រូវតែបញ្ជូនពួកហ្នឹងទៅវិញហើយនឹងអារឿងអភិវឌ្ឍគម្រោងទាំងប្រមាណនេះត្រូវលុបចោលហើយតើខ្មែរយើងខាតអីខ្លះត្រូវប្រាប់ប្រជាពលរដ្ឋឲ្យដឹងឬក៏យើងអាចលុបបានហើយយើងអាចធ្វើការងារនឹងបន្តបែបណាទៀតត្រូវឲ្យច្បាស់កុំឲ្យមានកូនខ្មែរខាតបងណាទី3ត្រូវដោះលែងអ្នកទោសមនសិការឬក៏អ្នកទោសដែលមិនគ្រប់គ្រង CLV ហ្នឹងខណៈដែលយើងដកហើយតើយើងចាប់អ្នកទោស CLV ទុកថ្ងៃទៀតណា
chân chỉ chấm nội mũi để con khoai thở bật tó hay ở miền độ thôi hay ở miền thở ô sầm ra ấy cái thơ bản năng hay trong mang bản na tiện nè bịa bản năng hay trong mang bản na tiện á vì thơ ở dương ảnh lý á nè chắc là hướng ban bản năng hay trong mang bản na tiện dương ở toàn ban bản năng khục khóa này bật tay khmai dương thở miền hai này phơi chở nè chắc dương thở tập bật to tiêm tia đập bay ao con khmai dương miền sức bình lên không cà rù điên miền chỉ vớt ao miền sẽ đây thay thay đôi bật tay kia đặt tay nếu chiều ấy đại không nhà xa tụ sầm rạp bông bốn đại nơi bờ tây cái đấy nơi khéo bờ tây cái đấy dương bờ to thua từng hoặc này là tập hoa của dương khơi hai thả bụi dương thua ban chuộc chơi hai dương thua ní cứ thua đầm bay bờ tây chiếc mai mà mình thua đầm bay bọc cô na tê hai dương còn bạn giờ bọc cô na mà thua chị ai đó riêng mà bọc cô na giờ mau mà vay và hai chục mũi nâng nhẹ đại của bụng ra cái ca nghe sầm côm này nhẹ cái tới chỉ sực bọc kế nhẹ đại nơi khi nơi hai công vô nhẹ đại tới vô mà bắt đầu chục mũi nhẹ nơi nhẹ xong bắt chẹo chữ bắc hai bậc tham mục nhóm nè ngày khởi bậc hai khốn sai ấy chia lục bục lục ấy và hai chữ miền mục nhóm nè không bình chi năng để bậc chèo chữ ba phục nhóm miền áp bốc tài mà nè cốt nhóm mà miền áp bốc bị bay ấy chẳng nhầm sông áp côn bóng ôn từng áp khné chỉ miệt lý internet chữ học lại bật ở khơi.